ទៀតហើយប្រទេសមួយនេះសម្រាប់ហាមឃាត់នឹងការបដូរជើងហោះហើរមកពីប្រទេសចំនួន150ដោយសារតែកូវីដបានធ្វើការផ្ទុះឡើងបងប្អូនជាទីគោរពរាប់អានយើងងាកមកមើលមួយរយៈចុងក្រោយនេះបញ្ហាជំងឺកូវីដ Delta Alpha ក៏ដូចជាត្រូវបានស្ងាត់ទៅវិញឥឡូវនេះមានការកើនឡើងខ្លាំងគឺជំងឺកូវីដ Omicron ដែលធ្វើឲ្យពិភពលោកកំពុងតែមានករណីព្រួយបារម្ភយ៉ាងខ្លាំងរហូតដល់ថ្នាក់ប្រទេសខ្លះកំពុងតែរីករាលដាលយ៉ាងខ្លាំងនឹងរោគឃើញជាបន្តបន្ទាប់ចំពោះអ្នកដែលឆ្លងនិងអ្នកដែលកើតជំងឺកូវីដ Omicron យ៉ាងណាក៏ដោយចំពោះបញ្ហាកូវីដ Omicron នៅមួយរយៈចុងក្រោយនេះបានក្លាយទៅជាប្រធានបទនៃការព្រួយបារម្ភយ៉ាងខ្លាំងដោយសារតែបញ្ហាកូវីដគឺកំពុងតែវាយលុកនៅក្នុងបណ្ដាប្រទេសជាច្រើននៅទូទាំងសកលលោកឥឡូវយើងងាកមកមើលប្រធានការដែលជាវិធានការដ៏សំខាន់មួយរបស់ប្រទេសមួយនេះអាកាសយានដ្ឋានអន្តរជាតិហុងកុងនៅក្នុងថ្ងៃសុក្រនេះបានប្រកាសថាខ្លួនសម្រេចហាមឃាត់ជាបណ្ដោះអាសន្នចំពោះជើងហោះហើរនិងបដូរជើងហោះហើរមកពីប្រទេសចំនួន150ដែលត្រូវបានចាត់ទុកថាជាកន្លែងដែលមានហានិភ័យនៃការឆ្លងរីករាលដាលនៃជំងឺ COVID-19 ក្រោយពេលដែលទីក្រុងមួយនេះកំពុងព្យាយាមគ្រប់គ្រងការឆ្លងរីករាលដាលនៃជំងឺ COVID បម្លែងថ្មី Omicron បើយោងទៅតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Nikkei នៅក្នុងថ្ងៃសុក្រទី14ខែមករាឆ្នាំ2022គឺជាផ្នែកនៃការរឹតបន្តឹងចំណាត់ការធ្វើដំណើរថែមមួយកម្រិតទៀតចំពោះការប្រឆាំងជំងឺ COVID នៅប្រលានយន្តហោះអន្តរជាតិហុងកុងនិងបញ្ជាក់នៅក្នុងសេចក្តីរាយការណ៍ថាអ្នកដំណើរមកពីប្រទេសប្រមាណជា150នឹងត្រូវបានហាមឃាត់មិនអោយធ្វើការផ្លាស់ប្ដូរជើងហោះហើរទៅទីក្រុងហុងកុងជាបណ្ដោះអាសន្ននិងបំរាមខាងលើនេះនឹងត្រូវអនុវត្តចាប់ពីថ្ងៃអាទិត្យចុងសប្ដាហ៍នេះរហូតដល់ថ្ងៃទី15ខែកុម្ភៈឆ្នាំ2022ខាងមុខនេះគួរបញ្ជាក់ផងដែរថាការសម្រាប់នៃការចេញនៅបំរាមនេះទៀតសោតគឺកើតឡើងបន្ទាប់ពីទីក្រុងហុងកុងទើបតែដាក់ការហាមឃាត់រយៈពេល2សប្តាហ៍ចំពោះជើងហោះហើរទូទៅមកពីបណ្ដាប្រទេសចំនួន8រួមមានអាមេរិកចក្រភពអង់គ្លេសអូស្ត្រាលីកាណាដាកាលពីថ្ងៃទី8ខែមករាឆ្នាំ2021នោះពាក់ព័ន្ធជាមួយនឹងបញ្ហានេះគឺជាការកើនឡើងថ្មីមួយទៀតចំពោះបញ្ហាកូវីដដែលបានគំរាមកំហែងពិភពលោកគឺកូវីដអូមីក្រុងដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like